បាទនេះកូនសិស្សតូចតូចស្រីស្រីគាត់ចង់ស្គាល់សាម៉ាវព្រៃគាត់សុំឲ្យខ្ញុំនាំគាត់មកមើលតើសាម៉ាវព្រៃផ្លែវាយ៉ាងម៉េចហើយអាចហូបការដែរទេឥឡូវនាំមកមើលហើយនេះបាទសាម៉ាវព្រៃនៅខាងក្រោយផ្ទះដែរហើយល្អហើយផ្លែច្រើនហើយឥឡូវទុំអូនេះបេះអានច្រើនណាស់នេះឡើងមកតោ អត់ទៅឈើមកកៅ ណាមកកែវ ហើយល្អនៅខាងក្រោយផ្ទះខ្ញុំជាប់លបងហ្មងហើយស្រោចទឹករាល់ថ្ងៃអញ្ចឹងมันផ្លែ ជួយអញ ច្រើន ញ៉ាំ ហើយច្រើនដែរបេះហូបទេព្រោះទុកឲ្យកូនសិស្សគាត់មកភ្លក់រសជាតិសាម៉ាវព្រៃមិនដែរជូរអែមជូរអែមឆ្ងាញ់ប៉ុណ្ណា មានឈើនៅឡារត់ក៏មាននេះណា អូសាលារត់ក៏មានដែរហើយនៅផ្ទះឈើរត់តែច្រើនទៀត វ៉ាវលោកមកក្រៅមក មិនដែរឆ្ងាញ់ទេចា ឆ្ងាញ់ ណែសុំមើលតិចមើល អត់ OK ឆ្ងាញ់ ឆ្ងាញ់ទៅមក បាទហើយនៅខាងក្រោយផ្ទះនេះក៏មលប់ល្អដែរបានដាំដើមឫស្សីឡើងមកណាមណៃ លុបទៅអីឈើមាន មិនលុប ដាំសាំងមើល មានតែដើមឫស្សី ដើមក្រសាំង ដើមក្រសាំង បាទដាំទុកជាម្លប់ហើយនៅពេលដែលដើមឫស្សីធំធំបន្តិចទៀតអាចដាក់កញ្ចុះ3 4កញ្ចុះនៅខាងក្រោយផ្ទះនេះក្លាយទៅជាទីដើមនោរមអានេះមានដើមក្រសាំងមួយដើមដែរធំហើយម្លប់អាចជ្រកបានដែរនៅពេលដែលពួកគាត់មកលេងខាងក្រោយនេះគឺគាត់បានជ្រកម្លប់ហើយបានស្គាល់សាមាព្រៃទៀត។